បើសុំអនុមោទនីនមត្ថុរតនត្យស័កវន្តាមិទូព្រះបង្គំខ្ញុំព្រះករុណាម្ចាស់សូមលំអត់លំអន់កាយវាចាចិត្តអ្នកមាសការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដោយយ៉ាងក្រៃលែងទូលព្រះបង្គំខ្ញុំព្រះករុណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្តេចព្រះមហាសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករឿងនិងព្រះមន្ត្រីសង្ឃគ្រប់ព្រះឋានានុក្រមទាំងអស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះគ្រូអចៅអធិការវត្តអន្តេដីដែលព្រះគ្រូមានព្រះវត្តមាននៅក្នុងឱកាសពលាគ្រានេះនៅក្នុងអារាមបន្ទាយដីសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះមហាថេរៈនិងធ្វើនៅសេចក្តីរាប់អានចំពោះព្រះអនុថេរៈគ្រប់ព្រះអង្គសូមចម្រើនពរចំពោះញោមញាតពុទ្ធបរិស័ទស្រីប្រុសទាំងអស់គ្នាជាពិសេសគឺម្ចាស់ផ្ដើមទានប្រធានអ្នកផ្ដើមបុណ្យថ្ងៃនេះមានលោកស្រីហៀងភាវីត្រូវជាភរិយានៃសពអ្នកស្រីសូសុជាតានិងលោកឈិនសុភាពព្រមទាំងបុត្រអ្នកស្រីសូលីណានិងលោកប៉ោះពុទ្ធប៉ោះពុទ្ធិអាត្មាស្មានលោកបោះពុំមិញព្រមទាំងបុត្រទី4លោកសូសំណាងអ្នកទាំងអស់គ្នានេះគឺជាអ្នកបានប្រារព្ធនៅក្នុងពិធីបុណ្យ100ថ្ងៃនិង7ថ្ងៃពុទ្ធចម្ពោះដួងវិញ្ញាណរបស់ញោមប្រុសសូទីសុខដែលបានធ្វើមរណកាលទៅក្នុងបច្ចុប្បន្នអាយុ60ឆ្នាំតាមពិតអាយុរបស់គាត់ហ្នឹងគឺនៅក្មេងដែរបើយើងនិយាយទៅតាមន័យធម៌ពុទ្ធព្រះអង្គសម្ដែងថាអត់ទាន់ដល់ពេលវេលាដែលត្រូវស្លាប់ទេចុះហេតុអីបានជាគាត់ស្លាប់ថាមកអំពីកម្មចាស់ចូលមកផ្ដាច់ផ្ដិលពេលខ្លះញាតិញោមពុទ្ធបរិស័ទទាំងឡាយអត់ដឹងថាយើងសពថ្ងៃហ្នឹងរស់នៅរាល់ថ្ងៃហ្នឹងអាស្រ័យដោយសារបុណ្យគឺយើងអត់ជឿទេកាលដែលយើងរស់នៅសពថ្ងៃហ្នឹងគឺអាស្រ័យដោយសារបុណ្យជាអ្នកត្រត្រង់ទើបយើងអាចរស់នៅយឺនយូរបានមកអត់មានបុណ្យទេគឺមិនអាចរស់នៅបានទេនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងមួយទៀតដោយចេះស្ដាប់ធម៌ដែរ
មួយទៀតព្រះពុទ្ធព្រះអង្គសម្ដែងថាកាលដែលយើងទាំងអស់គ្នាកើតមកជាមនុស្សនោះគឺវាអាស្រ័យដោយសារបុណ្យបើសិនជាអត់មានបុណ្យទេគឺអត់កើតជាមនុស្សទេញាតិញោមពុទ្ធបរិស័ទទាំងឡាយអញ្ចឹងបានជាមកភាពតែងតែផ្ដាំញាតិញោមពុទ្ធបរិស័ទទាំងឡាយនឹងឲ្យខំប្រឹងធ្វើបុណ្យទៅទោះបីជាតិចតួចស្រួចស្ដើងយ៉ាងណាក៏បីប្រព្រឹត្តធ្វើពីព្រោះថាជីវិតរបស់យើងនឹងគឺអត់ទៀងទេយើងអត់អាចថាអ្នកមានរស់យូរជាងអ្នកក្រឬក៏អ្នកក្រនោះរស់នៅយូរជាងអ្នកមានគឺយើងអត់អាចនិយាយអញ្ចឹងបានទេវាអាស្រ័យដោយសារបុណ្យបុណ្យនឹងជាអ្នកត្រទ្រង់នៅអាយុជីវិតរបស់យើងទាំងអស់គ្នានឹងឲ្យវែងឲ្យខ្លីវាទៅតាមអំណាចនឹងអញ្ចឹងបានប្រពុតព្រះអង្គសម្ដែងថាម៉េចព្រះអង្គសម្ដែងថាកម្មតេយោកម្មយោនេះកម្មពន្ធំយ៉ាងកម្មង្កេសាមិកលយាណังវាបាបកាំងវាតស្សតេយោភវិសាមិបុគ្គលកសាងពូជឯណាជាកម្មល្អក្តីឬក៏ជាកម្មអាក្រក់ក្តីបុគ្គលនោះជាអ្នកទទួលយកនៅផលនៃកម្មនោះកម្មជាពូជហ្នឹងបើយើងសាងពូជបុណ្យអានឹងបុណ្យឲ្យហើយហើយបើយើងសាងពូជបាបអានឹងបាបឲ្យជួនកាលយើងអត់សុកចិត្តថាចុះហេតុអីគាត់ល្អណាស់ចុះហេតុអីក៏ឆាប់ស្លាប់ហើយចុះអ្នកអាក្រក់មិនក៏មិនឆាប់ស្លាប់ទៅផ្លាស់បន់ឲ្យគេស្លាប់បន់ឲ្យអ្នកអាក្រក់ស្លាប់អ្នកល្អហេតុអីក៏ស្លាប់យើងអត់គិតថាអត្តភាពរបស់មនុស្សនឹងគឺផ្លាស់ប្ដូររហូតញញុំមិនប្រកាសថាជាតិនឹងកើតជាមនុស្សហើយជាតិក្រោយកើតជាមនុស្សទៀតគឺអត់ទេគឺបដូរអត្តភាពរហូតហើយញាតិញោមជាមនុស្សស្រីនឹងក៏មិនប្រកាសថាជាតិក្រោយនឹងកើតជាស្រីទៀតក៏អត់ដែរជួនកាលជាតិនឹងកើតជាមនុស្សស្រីជាតិក្រោយកើតជាមនុស្សប្រុសក៏មានដែរអានឹងវាអាស្រ័យដោយសារបុណ្យខ្លាំងបើបុណ្យយើងខ្លាំងទៅយើងប្រាថ្នាឲ្យបានកើតជាមនុស្សប្រុសហើយអាចប្រាថ្នាឲ្យបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធទៀតខ្លាំងណាស់ញញុំបុណ្យណាអាត្មាទៅទេខ្លាំងហត់មកញញុំឥឡូវនោះនិយាយអត់កើតទេឥឡូវទៅទេខ្លាំងគឺចាប់ផ្ដើមដូចរៀងសំឡេងអាត្មាដូចរៀងញ័រមិញបើថាចឹងក្រាន់តែថាចង់ចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងឡាយនឹងឲ្យចេះថ្លឹងថ្លែងថាខំប្រឹងធ្វើបុណ្យទាំងអស់គ្នាទៅដើម្បីអនាគតជាតិនឹងជួបជុំរស់នៅយឺនយូរជាដរាបឧទាហរណ៍ថាប្រពន្ធ90ប្តី90ដែរចឹងទៅហើយបើប្រពន្ធ80ប្តីក៏80ដែរបើដូចញោមចកាយញោមពីលញែកនោះពីអ្នកប្តីប្រពន្ធគាត់នឹងដាក់បាត្រអាត្មារាល់ខាត់រាល់ពេលរាល់វេលានឹងអញ្ចឹងគេធ្វើបុណ្យជាមួយគ្នាហើយញាតិញោមចេះតែមិនសុខចិត្តយ៉ាងម៉េចថាអូចង់ឲ្យប្តីខ្ញុំនឹងអាយុវែងដូចខ្ញុំចង់ឲ្យប្រពន្ធខ្ញុំនឹងអាយុវែងដូចខ្ញុំចង់អត់បានទេញាតិញោមបើគ្មានបុណ្យទេគឺចង់អត់បានទេអ្វីអ្វីក្នុងលោកនេះមិនមែនបានមកដោយការចង់បានដូចបំណងគឺអត់បានទេអ្វីអ្វីក្នុងលោកបានមកគឺដោយការសាងបើសិនជាយើងអត់សាងទេគឺអត់បានទេហ្នឹងហើយ
អូខ្ញុំចង់បានឡានថ្មីខ្ញុំចង់មានដូចគេគេមានម៉េះគេមានឡានលុយស៊ី500ចិត្តចុះខ្ញុំមិនក៏អត់មានដូចគេហើយបើយើងគិតទៅប្រាថ្នាប្រាថ្នាឲ្យយើងអត់ធ្វើផងអាហ្នឹងតើតើយើងធ្វើដែរអឺចង់ឲ្យយើងវិញព្រះអង្គឲ្យធ្វើម៉េចរសាសិល5ហើយចង់ឲ្យមានសុខភាពល្អធ្វើម៉េចព្រះអង្គឲ្យខំធ្វើទានជួបអ្នកខ្សត់ទៅឲ្យទៅជួបអ្នកណាអត់ឲ្យទៅប្រសងមិនថាអង្គណាអង្គណាទេប្រគិនលោកទៅប្រសងអាពាតមានឆ្នាំអនាគតជាតិគឺប្រកាសជាអាយុវែងហើយបើយើងគិតទៅចង់បានហើយយើងអត់មានសាងនៅសក្តីនឹងផងរឿងអីបានដោយបំណងញាតិញោមអត់បានទេនឹងឲ្យអត់បានទេហើយយើងមិនបាច់តូចចិត្តអីទេដោយម្ចាស់បុណ្យថ្មសំដែងកន្លែងនឹងតិចថាគ្មានអ្នកណាម្នាក់ដែលថាជីវិតជាអមតៈនឹងគឺអត់មានទេមនុស្សយើងម្នាក់ម្នាក់ការកើតឡើងហើយតែងតែស្លាប់ទៅវិញជាធម្មតារបស់សត្វទាំងឡាយយ៉ាងនឹងឯងជាដើមអត់មានបុគ្គលណារស់នៅជាអមតៈទេហើយការដែលគាត់ស្លាប់នឹងគឺថាដោយកម្មឯណាមួយចូលមកផ្ដាច់ផ្ដិលគឺយើងអត់អាចទប់នៅកម្លាំងកម្មនឹងបានទេញញុំនឹងព្រះអង្គសម្ដែងកម្លាំងអ្វីក៏ដោយគឺមិនស្មើនឹងកម្លាំងកម្មទេទោះបីជាយើងមានលុយវល់លៀនក៏ដោយយមរាជអើយកុំអាចយកជីវិតប្រពន្ធខ្ញុំអីយមរាជអើយកុំអាចយកជីវិតប្តីខ្ញុំអីខ្ញុំសោកយមរាជមួយលានដុល្លារបើអាចសោកអញ្ចឹងបានអ្នកមានស្រុកខ្មែរអាត្មាគិតថារស់នៅយ៉ាងតិចក៏200ឆ្នាំដែរដោយសម្ដេចនាយកឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីគ្រប់ទាំងអស់ត្រឹមលុយមួយលានដុល្លារឧទាហរណ៍ថាទិញអាយុហ្នឹងមួយឆ្នាំត្រឹម10000ដុល្លារអ្នកអុកញ៉ាស្រុកខ្មែរហ៊ានទិញដល់200ឆ្នាំតទៅមុខនោះប៉ុន្តែហេតុអីបានទិញមិនបានគឺมันអាចយកលុយកាក់នឹងទៅសោកប៉ាន់ជាមួយនឹងយមរាជมันអាចយកលុយកាក់នឹងទៅទប់ជាមួយនឹងកម្លាំងកម្មបានទេញាតិញោមស្មាសម្ដែងខាងដើមថាកម្មង្គិជាងបកគលណាសាងនៅពូជអីគឺរមែងទទួលនៅពូជនោះនឹងព្រះពុទ្ធព្រះអង្គសម្ដែងហើយយើងចង់បានអាយុវិញត្រូវតែរក្សានៅសិល5រាល់ពេលរាល់វេលាជើញមកវត្តអីចឹងទៅយើងមានសិល5ជាប់ជានិច្ចជាកាលអញ្ចឹងទៅយើងមានទៀនធ្វើទៅចំពោះប្រសងឬក៏ចំពោះស្មោមយាចោអីផ្សេងផ្សេងអញ្ចឹងទៅយើងចេះតែនាំគ្នាប្រព្រឹត្តធ្វើទៅនឹងដើម្បីជាប្រយោជន៍សម្រាប់យើងទាំងអស់គ្នាហើយដល់ទៅពេលអញ្ចឹងញាតិញោមខ្លះគាត់ពិបាកគាត់អត់យល់កន្លែងហ្នឹងទេអញ្ចឹងបានអាត្មាចិត្តតែសម្ដែងបញ្ជាក់ខាងដើមថាព្រមទៅញាតិញោមខ្លះចេះគិតថាមិនសមសោះអ្នកអាក្រក់មិនស្លាប់បែរទៅជាស្លាប់អ្នកល្អអត់សមសោះហ្នឹងហើយគួរតែស្លាប់អ្នកអាក្រក់តាមពិតទៅសមហើយញាតិញោមអ្វីអ្វីគឺប្រព្រឹត្តទៅតាមអំណាចនៃកម្មបបិតតាមអំណាចនៃកម្មដូចថ្មធ្លាប់សម្ដែងរឿងបរោះម្នាក់នោះចប់ឡើយញាតិញោមអត់យូរទេ
ញាតិញោមក៏ញាប់ទទួលភ្ញៀវដោយសារស្អែកនឹងថ្មមានកិច្ចរវល់នៅសាលានឹងញាតិញោមឯងរវល់ណាស់ញាតិញោមដឹងហើយ15ថ្ងៃនឹងគឺដកឃ្លាអត់បានទេព្រោះអញ្ចឹងគឺសំខាន់តែអភ័យទោសតែអាចឲ្យលោកតាចារ្យរៀបចំកម្មវិធីទេសនាពេលល្ងាចនឹងពួកស្អែកនឹងគឺចាប់ពីព្រឹករហូតហើយហើយសុខភាពក៏អត់ទៅស្រួលបារាបវៈសោតនឹងកុហកញាតិញោម2ថ្ងៃហ៎ថាសោតបារាប៉ុន្តែងើបឡើងវល់ពេលខ្លះងើបឡើងចុកងើបឡើងវល់ដាក់មកផាំងទៅទៀតជុំកាលម៉ោង6កន្លះបានដឹងខ្លួនហើយបារាទៅសោតម៉ោង6កន្លះអាម៉េចអញ្ចឹងខន្តីអភ័យទោសញាតិញោមឥឡូវនេះគឺថាអាត្មានឹងក៏ឈឺច្រើនដែរមិនដូចឆ្នាំមុននេះអញ្ចឹងបានថាគ្មានអ្វីឋិតទេជាអមតៈទេហ្នឹងហើយមានអ្វីជាឋិតទេជាអមតៈទេញាតិញោមព្រមទទួលទៅហ្នឹងហើយយើងអត់គិតថាជាតិនេះយើងធ្វើល្អប៉ុន្តែជាតិមុនយើងអត់គិតថាជាតិមុនអាត្មាអញធ្វើអីខ្លះយើងអត់ដឹងទេបើសិនជាដឹងដូចព្រះអាហ្នឹងមនុស្សយើងម្នាក់ប្រកាសជាភ័យអត់ហ៊ានធ្វើអំពើបាបទេញាតិញោមមានការខ្លាចបាបមានការក្រែងរ៉ែបាបអត់ហ៊ានប្រព្រឹត្តធ្វើនៅអំពើបាបទេចុះហេតុអីបានជានាំគ្នាប្រព្រឹត្តធ្វើនៅអំពើបាបដោយសារអត់ដឹងថាខ្លួនឯងនឹងជាតិក្រោយនឹងកើតជាស្អីទៅគឺអត់ដឹងទេបើសិនជាដឹងញាតិដោយប្រពុតព្រះអង្គដឹងសត្វទាំងឡាយចុកតិចនិងបដិសន្ធិគឺព្រះអង្គដឹងណាស់គ្មានបុគ្គលណាម្នាក់ដែលអាចដឹងដោយព្រះសម្មាសម្ពុទ្ធគឺអត់ទេទោះបីបុគ្គលណាមានមុនវិជ្ជាការប្រកែយ៉ាងណាក៏ដោយក៏ប្រកែអត់ដល់ព្រះដែរញាតិញោមពូកែយ៉ាងណាក៏ដោយក៏នៅតែស្លាប់ពូកែយ៉ាងណាក៏ដោយក៏នៅតែមិនអាចរួចចាក់ទុកបានដែរដូចវាងកិសៈព្រាមនោះដែលល្បីថាដឹងមនុស្សស្លាប់ទៅកើតទីណានោះញាតិញោមហើយមុនរបស់គាត់ហ្នឹងពូកែណាគាត់ទៅគោះក្បាលរត់ខ្មោច3ដងអាចដឹងថាបុគ្គលនឹងស្លាប់ទៅកើតនៅក្នុងទីណាបានដល់តែពេលល្បីពេកទៅមានកូនសោះ500ហើយកូនសោះហ្នឹងក៏មហាអស្ចារ្យដែរដល់អួតគ្រូខ្ញុំប្រកែចុះពួកគាត់ប្រកែមែនដល់តែអួតចុះអួតឡើងប៉ះកូនសោះព្រះសម្មាសម្ពុទ្ធជួបគ្នាប៉ះគ្នាគ្រូខ្ញុំប្រកែណាបើមិនជឿអ្នកឯងសាកមើលហីគ្រូអ្នកឯងប្រកែដល់មិនដល់គ្រូខ្ញុំនេះគ្រូអ្នកឯងណាទេព្រះសម្មាសម្ពុទ្ធគ្រូខ្ញុំប្រកែជាងដល់ប្រកែចុះប្រកែឡើងមិនចោលទេទៅជួបព្រះសម្មាសម្ពុទ្ធដើម្បីសាកមុនវិជ្ជាការទៅដល់ព្រះពុទ្ធព្រះអង្គសម្ដែងព្រះអង្គជ្រាបព្រះអង្គឲ្យគេរកនៅរលាក្បាលនឹង5មនុស្សស្លាប់ទៅកើតនៅក្នុងនរក1មនុស្សស្លាប់ទៅកើតជាប្រេត2មនុស្សស្លាប់ទៅកើតជាមនុស្ស3មនុស្សស្លាប់ទៅកើតឋានសួគ៌4មួយទៀតព្រះអង្គឲ្យរកនៅរលាព្រះអរហន្តដែលបរិនិព្វានទៅមិនមានជាតិមិនមានកំណើតវាងកិសៈព្រាមនឹងទាញដឹងទាំងអស់ញាតិញោមទៀងដឹងទាំងអស់គ្រាន់តែយកក្បាលរលាក្បាលមកគោះពោកពោក3ដងពុទ្ធថាមនាលព្រាមណែអាចដឹងថាដឹងបកគលនឹងស្លាប់ទៅកើតនៅក្នុងនរកឯងព្រះអង្គថាសាធុព្រាមត្រូវចុះទី2គ្រាន់តែគោះ3ដងបបពុទ្ធព្រះអង្គបកគលនឹងស្លាប់ទៅកើតនៅក្នុងប្រែព្រះអង្គសាធុមនាលព្រាមត្រូវឯងមនាលព្រាមចុះទី3គោះទៀតញញុំគោះតែ3ដងដឹងបបិទ្ធព្រះអង្គដល់ចម្រើនបកគោនឹងស្លាប់ទៅកើតមនុស្សព្រះអង្គផងថាសាធុសាធុត្រូវហើយព្រាមចុះទី4
គាត់ទៅគោះ3ពោកទៀតបបិទ្ធព្រះអង្គដល់ចម្រើនបកគោនឹងស្លាប់ទៅទៅកើតឋានសួគ៌ព្រះអង្គសាធុសាធុព្រាមត្រូវទៀតចុះទី5ព្រាមមានណាញញោមឲ្យគោះគោះចុះគោះឡើងគោះតែគោះតលតែបែកញើសថ្ងាស់អត់ដឹងអត់ដឹងថាបកគោនឹងស្លាប់ទៅទៅកើតទីណាទី1ដឹងទី2ដឹងទី3ដឹងដល់ទៅទី4ដឹងទី5អត់ដឹងបានព្រាមនឹងឆ្លាតសួរប្រពុតវិញថាបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គអត់ដឹងទេបងតើព្រះអង្គដឹងទេបានប្រពុតថាមនាលព្រាមតថាគតដឹងដំណើររបស់សត្វដែលចុកតិនិងបដិសន្ធិដោយល្អណាស់ព្រាមដល់ទៅពេលអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងឡាយបបួលព្រះដូននៅមុនវិជ្ជាការគ្នាបបួលព្រះថាបើព្រះអង្គប្រហាត់ខ្ញុំព្រះអង្គខ្ញុំព្រះអង្គប្រហាត់ព្រះអង្គវិញពុទ្ធថាមនាព្រាមតថាគតអត់ត្រូវការមុនវិជ្ជាការរបស់អ្នកតែបើអ្នកចង់រៀនមុនពីតថាគតបង្រៀនអ្នកដោយហ្វ្រីអត់មានចាំបាច់ប្ដូរទេចង់និយាយថាអ្នកឯងមិនបាច់ព្រាមឯងមិនបាច់ប្រហាត់តថាគតទេតថាគតបង្ហាត់ព្រាមដោយមិនចាំបាច់ប្ដូរនៅមុនវិជ្ជាការទេប៉ុន្តែត្រូវមានលក្ខខណ្ឌមួយលក្ខខណ្ឌអីទៅបងលក្ខខណ្ឌហ្នឹងតើអ្នកឯងកោសក់បួសកោសក់ដូចតូនម្ចាស់សពថ្ងៃមុនអញ្ចឹងណាទៅកោសក់ឲ្យបួសអញ្ចឹងថ្ងៃមុននោះបួសបានប្រហែលថ្ងៃទេបួសបានដូចជាមួយយប់ទៅសឹងកន្លែងព្រះអង្គត្រានោះនៅលើអង្គត្រាថានោះទៅសឹងបន្ទប់មួយមួយអង្គឯងអត់ហ៊ាននេះខ្លាចខ្មោចអញ្ចឹងយូយូខ្លាចទៅខ្លួនឯងមិនមកដាក់ចេញភាសាចាំសឹកទៅអត់ទេមិនទាន់នឹងបានមកយំទាសឹកបាត់ហើយណាស្ដាយអូស្ដាយហើយមៀតល្អទេមៀតហ្នឹងអាត្មាចង់បានមៀតអញ្ចឹងបោះសំមនុស្សមៀតធំអញ្ចឹងបោះសំហើយបើដូចអាត្មាបោះអត់សំទេទៅណាគេមិនសូវខ្លាចទេបើដាក់បានមៀតដូចកូនសពអញ្ចឹងទូទៅណាគេខ្លាចទេគេឲ្យតែអំណាចហ្នឹងហើយប៉ុន្តែស្ដាយបានតែមកយប់មួយថ្ងៃសឹកបាត់អាត្មាមិនទាន់នឹងបាននេះផងគិតថាហើយយកភេសជ្ជៈមកឲ្យឆាន់ស្អាប់សួរព្រះអង្គត្រាព្រះអង្គត្រាន់លុបលុបពួយសឹកបាត់ហើយអើយសឹកបាត់ហ្នឹងហើយអញ្ចឹងបានថាបាក់ដែរញាតិញោមហើយមិនមែនចេះតែបុកបានទេយើងសត្វតែមាននិស័យនោះអញ្ចឹងមិនវែងឆ្ងាយទេគ្រាន់តែចង់បញ្ជាក់ថាដល់ទៅពេលព្រាមនឹងបួសកូនសោះនិយាយពីកូនសោះខាត់លោកគ្រូអើយកុំទៅបួសអីតើទៅបួសប្រកបជាអត់មកវិញទេព្រោះកូនសិស្សហ្នឹងដឹងថាកាលណាបើទៅក្នុងសំណាក់ព្រះពុទ្ធគឺប្រកបជាអត់មកវិញទេហើយកូនសិស្សហ្នឹងស្ដាយថាបើអត់ពីលោកគ្រូទៅគេហៅថាអាលបរស៊ីនោះណាពូកែហ្នឹងកូនសិស្សហ្នឹងបានដោយសារលោកគ្រូហ្នឹងហើយដល់ពេលលោកគ្រូទៅបួសបាត់អត់មានអ្នកណាអញ្ចឹងអត់មានគេហៅថាចំណូលនោះណាដល់តែចឹងអត់ទេយើងទៅបួសហ្នឹងចេះទេអ្នកទាំងឡាយយើងទៅកាលណាបើយើងចេះនៅមុនរបស់ព្រះហ្នឹងគឺយើងប្រកបជាមកវិញហើយណែដល់ទៅពេលទៅមានណាញាតិញោមព្រះអង្គឲ្យកោសក់ព្រះអង្គឲ្យផ្លាស់ខោអាវហ្នឹងស្លៀកស្បង់ជាពរដូចអាត្មាអញ្ចឹងស្លៀកហើយអីហើយអញ្ចឹងទៅព្រះអង្គបង្ហាត់បង្រៀនញាតិញោមព្រះអង្គមានបង្ហាត់បង្រៀនស្អីបង្ហាត់បង្រៀននៅអាការៈ32ប្រការនោះញាតិញោមមានកេសាសក់លោមៀរួមអ្នកខាកកតងតាថ្មិញតាក់ចោស្បែកមាំងសាំងសាច់អីចឹងរហូតតដល់បាត់តាំងមាត់សមហង្សលះពុពពុទុះលួយតាំងឈាមសីតូញើមេតូខ្លាញ់ខាប់អសុខវិសាខ្លាញ់រាវអីចឹងនោះព្រះអង្គបង្រៀនឲ្យពិចារណានៅក្នុងរូបរាងកាយនោះ
នៅក្នុងអាការៈទាំង30ហ្នឹងគឺសុទ្ធតែជារបស់ពុកផុយទាំងអស់ឥតមានខ្លឹមសារទេញាតិញោមហើយដល់តវាងទីស័កព្រាមមនុស្សឆ្លាតញាតិញោមបុកបានតែមួយអាទិត្យមានណារួចផុតចាកទុកគេហៅថាបានសម្រេចជាព្រះអរហន្តទៅញាតិញោមប៉ុន្តែបានយ៉ាងម៉េចអត់ក្បត់ពាក្យសន្យាទេទៅជួបកូនសិស្សវិញទៅជួបទៅដល់កូនសិស្សអើយអូបានលោកគ្រូមកវិញលោកគ្រូអញមកវិញហើយលោកគ្រូអញមកវិញហើយដល់ទៅពេលទៅមានណាវាយគុំលោកគ្រូវាយអីចឹងទៅលោកគ្រូថាយើងមកវិញហើយប៉ុន្តែមកលើកនេះយើងមកលាអ្នកទាំងអស់គ្នាហើយអត់មកវិញទេមកលាដល់កូនសិស្សនឹងថាមិនទេអញថាមែនមែនអញថាអត់មកអត់មកមែនដល់ទៅពេលចឹងអស់សង្ឃឹមឥឡូវបើលោកគ្រូទៅពោះទៅតាមលោកគ្រូមានណាញាតិញោមកូនសោះទាំង500ហ្នឹងទៅតាមលោកគ្រូហ្នឹងវាងទេស័កព្រៀងហ្នឹងបួសហើយបានសម្រេចព្រះអរហន្តទាំងអស់ញាតិញោមហ្នឹងហើយបានសម្រេចជាព្រះអរហន្តទាំងអស់អញ្ចឹងបានអាត្មាចង់បញ្ជាក់ជាចុងក្រោយថាមិនខ្លាំងទេញាតិញោមណាញាតិញោមពុទ្ធបរិស័ទទាំងឡាយដោយសារថ្ងៃហ្នឹងឃើញញាតិញោមអ្នកមានអ្នកមានច្រើនចង់ផ្ដាំញាតិញោមពុទ្ធបរិស័ទទាំងឡាយថាកុំអាងអីអាងអត់បានទេកំអាងកោអញមានលុយច្រើនអញមិនងាយស្លាប់ទេអឺអញមានលុយច្រើនអញ្ចឹងមិនបាច់ធ្វើបុណ្យតិចតួចដូចគេទេអ្នកខ្លះអញ្ចឹងញាតិញោមអ្នកខ្លះប្រមាថអត់ធ្វើទេតិចតួចមានលុយប៉ុណ្ណេះដែរកុំឲ្យខ្វះគេចាំធ្វើសរុបហ្មងនៅខាងអាត្មាមានអញ្ចឹងណាទៅអួតឃើញគេធ្វើបុណ្យទៅពេបជ្រៃគេធ្វើបុណ្យអញ្ចឹងអញ្ចឹងមិនបានប្រហែអញចំណាយម្ដងផងណែចាំមើលអញធ្វើបុណ្យម្ដងឲ្យកក្រើកហ្មងមានកក្រើកណាញាតិញោមមិនទាន់បានធ្វើបុណ្យស្លាប់បាត់ញាតិញោមគិតមើលมันអាចពេលវេលានឹងมันអាចចាំយើងបានទេស្ដាប់ឲ្យបានណាញាតិញោមពុទ្ធបរិស័ទទាំងឡាយអញ្ចឹងខំប្រឹងធ្វើទៅញាតិញោមបើមិនបានអីទេឲ្យតែបានដាក់ចង្ហាន់លោករាល់កន្លះខែម្ដងក៏បានដែរឬក៏មួយអាទិត្យម្ដងក៏បានដែរញាតិញោមបើសិនជាយើងអត់មានលុយកាក់ធំដុំអីយើងធ្វើទៅទោះបីជាយើងមានលុយកាក់ធំដងក្តីទោះបីជាយើងអត់មានលុយក្តីចេះតែធ្វើទៅដើម្បីអីញាតិញោមថាដើម្បីប្រយោជន៍សម្រាប់យើងទាំងអស់គ្នាទៅក្នុងអនាគតជាតិហើយដល់ទៅពេលយើងស្លាប់ទៅអត់មានកំណត់ទ្រព្យគឺអត់មានអីទីពឹងទេញាតិញោមអត់មានអីទីពឹងទេប្រពន្ធក៏មិនអាចជួយប្តីបានប្តីក៏មិនអាចជួយប្រពន្ធបានកូនក៏មិនអាចជួយម្ដាយបានម្ដាយក៏មិនអាចជួយកូនបានអត់អាចជួយគ្នាបានទេញាតិញោមប៉ុន្តែបើសិនជាធ្វើចំពោះគ្នាបានឧទាហរណ៍ថាម៉េចឧទាហរណ៍ថាបើមានកូនបួសកាលណាបើកូនបួសហើយកូនជូនបុណ្យទៅលោកឪពុកអ្នកម្ដាយអានោះគឺបានឬក៏ថាភរិយាជាអ្នកមានសិលឬក៏ភរិយាធ្វើបុណ្យជូនបុណ្យដល់ស្វាមីអានោះបានដោយញោមប្រុសគាត់ដាក់បាតចឹងទៅជូនបនញោមស្រីចឹងទៅញោមស្រីដាក់បាតទៅជូនបនញោមប្រុសចឹងទៅអាហ្នឹងបានប៉ុន្តែជូននឹងតល់តែអញ្ចេះដែរស្មាផ្ដាំផ្ដាំប្តីប្រពន្ធខ្លះតិចថាមើលចេះតែបានទេណាហ្នឹងហើយថ្ងៃហ្នឹងស្មាអត់សំដែងអីវិញឆ្ងាយឯស្មាបច្ចៈកន្លែងហ្នឹងខ្លីៗប៉ុន្តែខ្លឹមបច្ចៈថាជូននឹងមិនចេះតែបានទេបើសិនជាប្តីឧទាហរណ៍ថាមកពីធ្វើការហត់ឃើញប្រពន្ធដាក់បាតលោកជួនកាខំមើលផងបើតាប្តីកំពុងខំក៏មកជូនចាំបាយហើយអីហើយមើលទៅតាមមុខរៀងញញឹមចាំជូន
បងហើយឬក៏ឯងហើយហើយតាមភាសាធម្មតាភាសាយើងហៅគ្នាមិនខ្ញុំបានដាក់ចង្ហាន់លោកប្រមាណវត្តពីវត្តឬក៏មកវត្តសូមជូនបុណ្យដល់បងផងសូមបងអនុមោទនាទទួលបុណ្យអំពីខ្ញុំផងអញ្ចឹងទៅបើសិនជាគាត់ថាសាធុដោយក្តីរីករាយអញ្ចឹងនឹងបានប៉ុន្តែបើថាជូនបុណ្យហើយមុខកញ្ញើវត្តណាទីដីវត្តណាទីញែកវត្តណាសុភីសុភីទៀតណាពីរថ្ងៃមកម្ដងពីរថ្ងៃម្ដងមកទៀតណាយកតែឯងអញយកអញអីទេចប់អានេះចប់មកញាតិញោមអត់បានទេមិនចេះតែជូនបានជូនបានទេមិនមែនញាតិញោមពុទ្ធបរិស័ទទាំងឡាយអញ្ចឹងបញ្ជាក់យកខ្លីៗថាមុននឹងបញ្ចប់ពធទេសនាគ្រាន់តែចង់បញ្ជាក់ថាមនុស្សយើងគ្មានអ្វីជាទីពឹងក្រៅពីបុណ្យទេព្រះអង្គសម្ដែងថាម៉េចព្រះអង្គសម្ដែងជាចុងក្រោយថាបុណ្យទាំងឡាយរមែងជាទីពឹងពំនាក់របស់សត្វទាំងឡាយក្នុងបរលោកតែយើងស្លាប់ទៅអត់មានបុណ្យមានប៉ុណ្ណាក៏ដោយញាតិញោមប្រកាសជាធ្លាក់ទៅក្នុងអបាយហើយហើយទៅធ្លាក់ទៅក្នុងអបាយគឺប្រកាសជាបាននៅដល់នៅសក្តិទុកដល់នៅសក្តិភ័យអត់មានបុគ្គលណាម្នាក់ធ្លាក់ទៅអបាយហើយបានសុខមែននេះញាតិញោមពាក្យថាអបាយនោះគឺកន្លែងដែលមិនមាននៅសក្តិសុខអញ្ចឹងបានគេឲ្យឈ្មោះហៅថាអបាយនោះណាអបាយយមុខនោះណាអបាយយមុខកន្លែងដែលគ្មានសក្តិសុខបើនិយាយឲ្យចំទៅបើនិយាយឲ្យចំទៅថាកន្លែងសោយទុកចឹងហ្មងអត់មានសុខថ្ងៃណាទេញាតិញោមអត់មានសុខថ្ងៃណាទេគឺកន្លែងដែលតែដល់នៅសក្តិទុកអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងឡាយថ្ងៃនេះមកដឹងថាញាតិញោមសត្វតអ្នកបុណ្យព្រោះមានខ្សែហោរបស់ញោមស្រីញោមដូចជាញោមទីនញោមម៉ែប្រក្តីអីចឹងហើយខ្សែហោរបស់គាត់ហ្នឹងសត្វតអ្នកធ្វើបុណ្យបើតាមដែលអាត្មាដឹងគឺថាអ្នកបុណ្យអ្នកធម៌អ្នកអាហើយណាគាត់មានបុណ្យមានអីច្រើនហើយអញ្ចឹងគឺថាបុណ្យកុសលហ្នឹងគឺប្រកបជាបានបដិស្ថាននៅស្ថានសួគ៌ជាកំណប់ទ្របពេលដែលយើងធ្វើដំណើរទៅហើយកុំឲ្យស្ដាយណាញាតិញោមកុំឲ្យពាក្យមួយគេថាខ្មោចយំស្ដាយក្រោយនោះណាដឹងហើយហើយថាអោអនិច្ចាខ្លួនអញ្ញោយការនៅជាមនុស្សអត់ធ្វើបុណ្យឡើយដល់តែពេលចុងក្រោយទៅកើតជាប្រេតណាពាក្យហ្នឹងញាតិញោមប្រយ័ត្នកន្លែងហ្នឹងឲ្យមែនទែនគំគិតថាអូប្រពន្ធអាត្មាអញធ្វើបុណ្យរាល់ថ្ងៃអញ្ចឹងអញមិនបាច់ធ្វើបុណ្យក៏បានដែរមែនទេគំនិយាយអញ្ចឹងញាតិញោមឬក៏ថាអូប្តីអញធ្វើបុណ្យណាអញ្ចឹងអញមិនបាច់ធ្វើបុណ្យក៏បានដែរគំគិតអញ្ចឹងញាតិញោមអត់កើតទេអត់បានទេដូចប្អិនអញ្ចឹងមានខ្យមាននប់នោះញាតិញោមនាងសុជាតាអាងតែប្តីខ្លួនឯងនឹងធ្វើបុណ្យណាអត់មានគិតធ្វើអីគិតតែលាបថ្នាំកញ្ចក់គាត់ទៅលាបក្រែមគាត់ទៅលាបម្សៅនិយាយកាត់កាត់ប្រពន្ធ5ញាតិញោមប្រពន្ធ3ប្រពន្ធ4 3នាក់គេទៅកើតឋានសួគ៌អស់ហើយលីងខ្លួនឯងមួយទៅកើតជាកុកសនៅក្នុងអាញើភ្នំនោះញាតិញោមទៅអង្គុយចាំសម្លឹងមើលត្រីណាហែមកអាងចឹកស៊ីវេទនាជាងគេអានឹងហើយគេហៅថាពឹងខុសរឿងអង្គថាអូប្តីអញអ្នកធ្វើបុណ្យអញ្ចឹងអញមិនបាច់ធ្វើអីទេខ្លួនឯងស្អាតតែងខ្លួនឲ្យតែស្អាតទៅតែនេះប្តីស្រឡាញ់ជាងគេហើយធ្វើម៉េចឲ្យតែប្តីស្រឡាញ់ជាងគេហើយប្តីនោះអ្នក
ធម៌អ្នកអាអ្នកបុណ្យអ្នកទានកតពីធ្វើបុណ្យកតពីកសាងផ្លូវញាតិញោមអត់មានខ្វល់អីដល់ឡើងអាងចុះអាងឡើងមានណាអគេធ្វើបុណ្យគេទៅកោតឋានសួរអស់លិញខ្លួនឯងអត់មានបុណ្យទៅកោតជាកុកសនៅក្នុងញើភ្នំនោះអញ្ចឹងយកឲ្យសមមុខអ្នកអត់ធ្វើបុណ្យអញ្ចឹងផ្ដាំឲ្យហើយមិនថាផ្ដាំចំពោះតែញាតិញោមនៅក្នុងរោងបុណ្យនេះទេផ្ដាំទាំងអស់គ្នាញាតិញោមមកចូលបុណ្យក៏ផ្ដាំញាតិញោមទាំងអស់គ្នានឹងផ្ដាំទាំងអស់ផ្ដាំទាំងអស់គ្នាក៏បីខំប្រឹងធ្វើបុណ្យឲ្យបានគ្រប់គ្រប់គ្នាញាតិញោមណាដើម្បីអនាគតជាតិឲ្យបានទៅកើតជាទេវតាគ្រប់គ្រប់គ្នាសូមអនុមោទនាហើយការឧទ្ទិសបុណ្យដល់ញោមប្រុសសូពីសុកអញ្ចឹងណាអាត្មាព្រឹកមិញហៅឈ្មោះក៏អត់ចំហើយកូនគាត់យកចង្ហាន់ទៅប្រគៀននោះអាត្មាហៅសូអ៊ីសុងសូអ៊ីសុងហើយដល់អត់ច្បាស់អាត្មាឲ្យកូនគាត់នឹងហៅហៅខ្លួនឯងទៅហើយអាត្មាក៏ឧទ្ទិសបាំងស្គលឧទ្ទិសទៅឲ្យកូនអ្នកហៅឧទ្ទិសទៅនឹងបានបានអញ្ចឹងញាតិញោមដឹងហើយតក្កណានុប្រទៀននោះមានអីទេញាតិញោមស្អែកគ្រាន់តែផ្ដាំជាចុងក្រោយមុនបញ្ចប់ពធទេសនាតាំងចេះទោះបីរវល់យ៉ាងណាក៏ដោយពេលប្រសងឲ្យសិលកូនចៅត្រូវចូលមកសុំសិលមួយទៀតពេលដែលសុំសិលហើយពេលប្រគៀនគឺកូនចៅត្រូវប្រគៀនដោយផ្ទាល់ដៃតក្កណានុប្រទៀនហ្នឹងបានន័យថាទៀនធ្វើអត់ទឹះជូនទៅឲ្យញាតិអញ្ចឹងបើសិនជាយើងធ្វើហើយអត់បានអត់ទឹះអត់បានចូលប្រគៀនអត់បានសុំសិលអានឹងគឺអត់បានទេអញ្ចឹងបានអាត្មាមិញឲ្យកូនមកសុំសិលនោះណាឲ្យបានជាប់សិលឲ្យបានជាប់អាអញ្ចឹងទៅហើយស្ដាប់ពធទេសនាទោះបីយ៉ាងម៉េចក៏ដោយបានបន្តិចក្តីបានច្រើនក្តីអានឹងទៅតាមឧបនិស្ស័យចុះពីព្រោះថាធម៌ទេបុណ្យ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 ណាក៏ដោយបើសិនជាបុណ្យនឹងតូចបើសិនជាបុណ្យនឹងអត់មានធម៌ទេសនាទេបុណ្យនឹងគឺអត់មានខ្លឹមសារទេញញុំបុណ្យនឹងគឺអត់ធំទេហើយបើបុណ្យនឹងតូចក៏ដោយសង្ឃទានមនុស្ស4 10នាក់ក៏ដោយប៉ុន្តែបើបុណ្យនឹងមានធម៌ទេសនាគឺធំញញុំគឺធំហើយបើបុណ្យនឹងធំប្រពន្ធមេក៏ដោយបើសិនជាអត់មានធម៌ទេសនាទេនឹងគឺអត់ធំទេអញ្ចឹងស្ដាប់ឲ្យបានញញុំពុទ្ធបរិស័ទទាំងឡាយហើយការអត់ទឹះចំពោះពពួកញាតិនឹងដូចញោមញាតិពុទ្ធបរិស័ទទាំងឡាយបានដឹងហើយហើយបើចង់ឲ្យទលំទលាយើងត្រូវឧទ្ទិសថាទីទាំងវោញាតិណឹងភាសាបាលីហើយប៉ុន្តែយើងត្រូវថាសុំពពួកញាតិទាំងឡាយបើសិនជាស្គាល់ឈ្មោះហៅឲ្យចំចំហើយបើសិនជាអត់ស្គាល់ឈ្មោះទីយើងហៅថាញាតិកាទាំង7សន្តានមួយទៀតបើឲ្យទលំទលាមែនតើតាមសម្ដេចប៉ុនសែនដែលព្រះអង្គសម្ដែងថាបើចង់ឲ្យទលំទលាគឺត្រូវសំអឺទៅថាញាតនៅក្នុងសង្សារវត្តអានឹងគឺថាទលំទលាជាងអញ្ចឹងអត់ទឹះទៅហើយបើគាត់បានទទួលអានឹងគាត់ទទួលហើយតែបើសិនជាអឺបបាដាកន្លែងហ្នឹងអាត្មាដូចបបាពេលខ្លះទៅមិនដឹងថាបានឬក៏មិនបានពីព្រោះព្រះពុទ្ធព្រះអង្គសម្ដែងថាប្រែតដែលត្រូវទទួលបានហ្នឹងមានតែ3ពួកទៀតអញ្ចឹងអាត្មាបបាហ្នឹងញញោមកន្លែងហ្នឹងចឹងញាតិញោមធ្វើបុណ្យប្រាថ្នាឲ្យហើយណាចឹងបានអាត្មាតែងតែឲ្យញាតិញោមធ្វើបុណ្យប្រាថ្នាទៅអង្គខ្លះគេថាធ្វើបុណ្យបាយប្រាថ្នាតែអាត្មាឲ្យប្រាថ្នាការប្រាថ្នាការតាំងចិត្តហ្នឹងវានាំឲ្យចិត្តរបស់យើងហ្នឹងគឺធ្វើទៅតាមអវ័យដែលយើងកងហ្នឹង
សំបីពុទ្ធព្រះអង្គប្រាថ្នាដែរប៉ុន្តែពុទ្ធព្រះអង្គប្រាថ្នារើកន្លែងដែលមិនមាននៅសក្តិទុកប៉ុន្តែញាតញោមហ្មងថ្ងៃនេះច្រើនតែផ្ទុយច្រើនតែប្រាថ្នាផ្ទុយអំពីព្រះព្រះអង្គប្រាថ្នាឲ្យបានត្រាស់ដឹងជាពុទ្ធចំណែកញាតញោមវិញអត់ទេអូយព្រះអង្គឲ្យព្រះអង្គសុំឲ្យខ្ញុំរស់ស៊ីមិនបានកូនខ្ញុំនេះឲ្យមានបានទៅហាក្បែរតាក់ខ្ញុំនឹងព្រះអង្គឲ្យវាលាយទៅព្រះអង្គអើយព្រះអង្គច្រើនតែអញ្ចឹងប្រាថ្នាវាច្រើនតែខុសអញ្ចឹងញាតញោមបើប្រាថ្នាដោយពុទ្ធអត់អីទេប្រាថ្នាសុំឲ្យសត្វលោកនោះបានរួចផុតចាកទុកសុំឲ្យអាត្មាអញនឹងឲ្យបានត្រាស់ដឹងជាពុទ្ធហើយស្រោចស្រង់សត្វលោកទាំងឡាយនឹងឲ្យបានឆ្លងផុតនៅវាលវដ្តសង្សារនឹងព្រះអង្គតាំងចិត្តប្រាថ្នាឲ្យព្រះអង្គធ្វើប៉ុន្តែយ៉ាងណាក៏តាមញាតិញោមប្រាថ្នាខ្លួនឯងទៅហើយបើយ៉ាងណាអីចេះទៅបាទខ្ញុំមិនមកអីទៅកើតជាប្រែតសូមឲ្យកើតជាប្រែត3ពោះទៅទី1ខុបពិបាសេកវន្តប្រែតទី2ប្រតតោបាជីវិកប្រែតទី3និឈាមអតនហេកប្រែតប្រែត3ពោះហ្នឹងបើថាអន់បំផុតឲ្យទៅកើតជាប្រែត3ពោះហ្នឹងក៏អាចទទួលយកនៅទ័យទាននឹងបានដែរឬក៏ទ័យវត្ថុនឹងបានដែរអាហ្នឹងបើអន់បំផុតហ្នឹងហើយហើយមើលអាត្មាទេសនាអញ្ចឹងអីលោកមកទេសនាឲ្យគេទៅកើតជាប្រែតតែមែនទេនឹងហើយមែនទេប៉ុន្តែបើសិនជាអន់បំផុតអាត្មាចង់និយាយថាបើសិនជាអន់បំផុតបើទៅកើតជាប្រែតសុំឲ្យកើតទៅជាប្រែត3ពួកហ្នឹងអាចទទួលយកនៅទៅជាទានពីបុគ្គលដែលបានធ្វើអត់ទឹះទៅឲ្យស្ដាប់បានទេញញោមអាត្មានិយាយអញ្ចឹងស្ដាប់បានទេប៉ុណ្្នឹងបើស្ដាប់បានប៉ុណ្្នឹងចប់ហ៎មកហត់ដែរហើយព្រោះអត់ទាន់សូត្រមុននេះមិញឲ្យគេបិទមីក្រូសិនហើយចាំទេសនាចប់បានឲ្យគេបើកវិញអញ្ចឹងកុំឲ្យឆុងគ្នាអញ្ចឹងប៉ុណ្ណឹងចុះញាតិញោមណាមិនបន្ថែមអីទៀតទេចាំថ្ងៃក្រោយចាំជួបគ្នាទៀតហើយអាត្មាក៏រៀងហត់ដែរឥឡូវសម្ដែងធម៌ច្រើនខ្លាំងគឺហត់ណាញាតិញោមអត់ដូចមុនទេពីកាលអាត្មានៅព្រៃវែងអាត្មាទទួលទេសនាមួយថ្ងៃ15កន្លែងឯនោះ5រោងឯនោះឥឡូវអត់ទេតែមួយហ្នឹងគឺទៅលែងរួចទេញាតិញោមបានតែមួយហ្នឹងតែឡើងពីក៏អត់ដែរហ្នឹងហើយហើយខន្តីអភ័យទោសដល់ញាតិញោមឆ្ងាយផងជាពិសេសញាតិញោមនៅខាងព្រៃវែងញាតិញោមនៅខាងស្វាយរៀងញាតិញោមនៅជ័យដែននោះហើយចង់បានអាត្មាទៅទេសនានោះគឺអាត្មាទៅអត់កើតទេហ្នឹង5តាមការឡាយនេះផងព្រោះឡាយនេះគឺអ្នកមើលច្រើនអ្នកមើលទូទាំងពិភពលោកញាតិញោមនៅអាមេរិកក៏មើលការអាត្មាឡាយរាល់ថ្ងៃញោមអាត្មានៅអាមេរិកមើលរហូតញោមស្រីអាត្មានៅអាមេរិកនឹងមើលរហូតទៅបន្តទៅឥឡូវចោលយកទូរស័ព្ទបាត់ទៅអត់ទៅហើយមានញោមណាទិញថ្មីឲ្យបើ1500នោះឥឡូវហើយទៅលុយញោមខ្លះនឹងហើយទៅលុយចាក់កតុយលេខបានផងទៅមានលុយណាទិញទូរស័ព្ទឲ្យអាត្មាហ្នឹងអញ្ចឹងទ្រាំអត់ទៅញាតិញោមចាំអត់អីទេអាត្មាអត់អីទេបើថ្ងៃណាមានថ្ងៃនោះឡាយទៀតបើថ្ងៃណាអត់អាហ្នឹងគឺអត់ចុះមកអត់ខ្វល់ទេនឹងហើយអញ្ចឹងប៉ុណ្្នឹងចុះសូមប្រាំញាតិញោមពុទ្ធបរិស័ទទាំងឡាយមុននឹងបញ្ចប់ព្រះធម៌ទេសនាជូនបុណ្យកុសលញាតិញោមពុទ្ធបរិស័ទទាំងឡាយព្រៃប្រុសទាំងអស់ដែលបានសុខបានចម្រើនអាយុសូមឲ្យមានអាយុវែងបណ្ណៈមានពរសម្បល់ល្អសុខៈសក្តិសុខចូលកើតមានដល់ញាតិញោមពលិះឲ្យមានកម្លាំងកាយនិងកម្លាំងសទ្ធាជ្រះថ្លាក្នុងព្រះពុទ្ធសាសនាពុទ្ធមង្គលពរទាំងឡាយ4ប្រការនេះវត្តថនតុចូលកើតមានដល់ញាតិញោមពុទ្ធបរិស័ទទាំងឡាយជាពិសេសលោកអិសរាធិបតីសម័យម្ចាស់ទៀនដែលមានលោកស្រីហៀងធីវីត្រូវជាភរិយានៃសពអ្នកស្រីសូសុជាតានិងលោកឈិនសុភិតព្រមទាំងបុត្រ
អ្នកស្រីសូលីណានិងលោកប៉ោះពុទ្ធិឈ្មោះបរុះហ្នឹងញាតិញោមអឺអាត្មាច្រឡំតបោះពុំហ្នឹងព្រមទាំងបុត្រទី4លោកសូសំណាងហើយជាកូនបើកោសក់បួសថ្ងៃមុនហើយមកទៅបាទអាត្មាស្មានមើលអឺស្ដាយអើយស្ដាយប្រញាប់សឹកពេកបើចាំចេញវាសាទៅអត់ទេអញ្ចឹងប៉ុណ្ណឹងចុះញាតិញោមណាសូមចម្រើនពរប៉ុណ្ណេះហើយសម្ដែងទៅមានការលើលួខ្វះខាតអីចំណុចណាល្អយកទុកចំណុចណាអាក្រក់បោះចោលញាតិញោមតែប៉ុណ្ណឹងគឺបានហើយចំណុចណាដែលអាក្រក់យើងបោះចោលទៅកុំចាប់ទោសអូសដំណើរអីពេលខ្លះអាត្មានិយាយខ្លាំងខ្លះនិយាយដើម្បីគេហៅថាលបោយក្នុងការសម្ដែងទេអឺហើយបើញាតិញោមប្រកាន់ណាកន្លែងហ្នឹងក៏ប្រកាន់ចុះប៉ុន្តែបើយកល្អអាកន្លែងណាអាក្រក់តិចតួចយើងបោះចោលទៅយកតែអាកន្លែងណាខ្លឹមខ្លឹមនោះដល់កន្លែងដែលអាត្មាសម្ដែងតែឲ្យសុំសិលទាំងអស់គ្នាទាំងប្តីទាំងប្រពន្ធអឺដាក់បាតប្រសងទាំងអស់គ្នាទាំងភរិយាទាំងស្វាមីនឹងទៅអឺស្ដាប់ពធទាំងអស់គ្នាយ៉ាងទៅបើភរិយាធ្វើបុណ្យជូនបុណ្យស្វាមីបើស្វាមីធ្វើបុណ្យជូនបុណ្យភរិយាកន្លែងនោះសើខ្លឹមខ្លឹមតាមិនក៏មិនយកហើយកន្លែងខ្លះដូចអាត្មាឡាយអញ្ចឹងប៉ុន្តែឥឡូវអាត្មាឈប់ឡាយទៅកាលមុនគ្រាន់តែអាត្មាឡាយនោះអ្នកមើលច្រើនណាស់ញាតិញោមប៉ុន្តែកាលមុនគ្រាន់100អ្នកជេរ50បាត់ហើយឥឡូវមកអីទេឥឡូវជេរអាត្មាចោះជេរអាត្មាឡើងអាលេខសល់អស់ហើយប៉ាក់ហ្នឹងញាតិញោមស្គាល់ហើយអឺឲ្យវាលាយ៉ាងចោះហ្នឹងហើយជេរនោះជេរមានអាមេនោះអ្នកឲ្យជេរហ្មងអឺឥឡូវឲ្យវាលេខសល់ហ្នឹងប៉ាក់ហ្នឹងអាលេខសល់ហ្នឹងទៅហ្នឹងឲ្យទៅនៅប៉ាក់ប្រជាជនមួយបានហើយបើអញ្ចឹងគឺថាប៉ណ្ណឹងចោះញាតិញោមសម្រាប់ពើលៀបប៉ុណ្ណឹងហើយមុននឹងមកចប់ពធទេសនាជូនពរជូនបងញាតិញោមពុទ្ធបរិស័ទទាំងអស់សូមឲ្យបានបនបានកសលស្មារតីសមាគមគ្នាសមអនុមោទនីការចូលរួមសម្ដែងពធទេសនាប្រមាណប៉ុណ្ណេះក៏សន្មតទៅចប់ដោយសង្ខេបប៉ុណ្ណេះអេវ៉ាំងyou
Part